បាទសូមចែកចំណាយជូនបងប្រុសបងស្រីបាទអំពីពូជមន់បាទឡាយសោសិចបាទឡាយសោសិចពុកម៉ែបងប្អូនមើលរៀងរបស់វាបាទគ្រងតែម្ដងពណ៌របស់វាសឡាយទៅដល់កូនបន្តិចបាទហើយស្លាបរបស់វាគឺចុងខ្មៅបន្តិចហើយនឹងករបស់វាឡាយខ្មៅហើយកន្ទុយរបស់វាឡាយខ្មៅបាទពុកម៉ែបងប្អូនឃើញឡាយសោសិចបាទឡាយសោសិចគឺខាតមួយខំយើងចាំសម្រាប់យកពងបាទផលិតពងលក់បាទផលិតកូនលក់បាទហើយនឹងលក់ជាមេបាពូជបាទអញ្ចឹងពុកម៉ែបងប្អូនឃើញហើយបាទរូបរាងរបស់វាពណ៌របស់វាបាទគឺស្រស់ស្អាតណាស់បងប្អូនណាបាទគឺស្អាតណាស់បាទទាំងបាទាំងឈ្មោះពេញតែម្ដងបាទអញ្ចឹងនៅកន្លែងនេះគឺមានមន់ចម្រោះបាទពុកម៉ែបងប្អូនណាចម្រោះបាទនៅទីនេះចម្រោះបាទអញ្ចឹងខ្ញុំឡាចែកចំណេះជូនពុកម៉ែបងប្អូនបន្ថែមប៉ុណ្ណឹងអរគុណជួបគ្នានៅវីដេអូបន្ទាប់បាទ